សាលារាជធានីភ្នំពេញជាពិសេសអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញក៏បានណែនាំទៅដល់អភិបាលខណ្ឌទាំង14ត្រូវយកចិត្តទុកដាក់ចំពោះបញ្ហាសំណង់អភិបាលរាជធានីភ្នំពេញបានណែនាំឲ្យអភិបាលខណ្ឌទាំង14ធ្វើយ៉ាងណាត្រូវយកចិត្តទុកដាក់ឲ្យបានម៉ត់ចត់លើកិច្ចការត្រួតពិនិត្យនិងតាមដានការដ្ឋានសំណង់ធំធំពិសេសអាគារខ្ពស់ខ្ពស់និងគ្មានច្បាប់អនុញ្ញាតត្រឹមត្រូវដើម្បីធានាឲ្យបាននូវសុវត្ថិភាពជៀសវាងការសាងសង់សំណង់ខុសបច្ចេកទេសដែលអាចមានបញ្ហាកើតឡើងណាមួយជាយថាហេតុនៅក្នុងកិច្ចប្រជុំស្ដីពីការពង្រឹងគុណភាពសុវត្ថិភាពការដ្ឋានសំណង់ក្នុងភូមិសាស្ត្ររាជធានីភ្នំពេញនៅរសៀលថ្ងៃ18កុម្ភៈម្សិលមិញដែលមានការចូលរួមពីអាជ្ញាធរពាក់ព័ន្ធរួមទាំងអភិបាលខណ្ឌទាំង14ផងដែរនោះឯកឧត្តមឃួងស្រេងអភិបាលរាជធានីភ្នំពេញបានជំរុញឲ្យអាជ្ញាធរតាមខណ្ឌត្រូវចុះពិនិត្យមើលរាល់ការដ្ឋានសាងសង់ក្នុងមូលដ្ឋានរបស់ខ្លួនជាពិសេសអគារខ្ពស់ខ្ពស់ដែលកន្លងមកធ្លាប់មានបញ្ហាធ្លាក់និងបាក់ដងដងស្ទូចសម្រាប់យោងសម្ភារៈឡើងទៅខាងលើការដ្ឋានជាហេតុនាំឲ្យមានគ្រោះថ្នាក់ដល់ប្រជាពលរដ្ឋដែលធ្វើដំណើរតាមដងផ្លូវអាយដាមអភិបាលរាជធានីភ្នំពេញក៏បានមានប្រសាសន៍សង្កត់ធ្ងន់ថារាល់ការដ្ឋានសំណង់ទាំងអស់ក្នុងរាជធានីភ្នំពេញត្រូវធានាឲ្យបានពីគុណភាពសំណង់សុវត្ថិភាពអ្នកធ្វើដំណើរដែលឆ្លងកាត់ការដ្ឋាននិងត្រូវហុំព័ទ្ធការដ្ឋានឲ្យបានត្រឹមត្រូវតាមបទដ្ឋានបច្ចេកទេសសំណង់ជាពិសេសគណៈកម្មការនេះមិនត្រូវអនុញ្ញាតឲ្យសម្រាកនៅក្នុងការដ្ឋានជាដាច់ខាតរាល់ពេលបញ្ចប់ម៉ោងការងារបាទនេះគឺជាខ្លឹមសារនិងលទ្ធផលនៃកិច្ចប្រជុំស្ដីពីការពង្រឹងគុណភាពសុវត្ថិភាពការដ្ឋានសំណង់ក្នុងភូមិសាស្ត្ររាជធានីភ្នំពេញបាទជាពិសេសអ្វីដែលជាការកត់សម្គាល់នោះអភិបាលរាជធានីភ្នំពេញក៏បានបាទណែនាំដល់អភិបាលខណ្ឌទាំង9ត្រូវបែងចែកភារកិច្ចនឹងការទទួលខុសត្រូវមន្ត្រីរបស់ខ្លួនឲ្យចុះពិនិត្យមើលបាទការដ្ឋានសំណង់នានានៅទូទាំងរាជធានីភ្នំពេញជាវៀងករណីខុសបច្ចេកទេសបណ្ដាលឲ្យមានការកើតឡើងនៅគ្រោះថ្នាក់ណាមួយជាយថាហេតុជាពិសេសគឺពិនិត្យមើលនៅតាមការដ្ឋានសំណង់នានាសូមកុំឲ្យមានកម្មកកម្មការនីធ្វើការនឹងគាត់សម្រាកនៅក្នុងបរិវេណសំណង់នឹងចា៎បាទអញ្ចឹងទេឲ្យរៀបចំការដ្ឋានឬក៏កន្លែងស្នាក់នៅបដោះអាសន្ននៅខាងក្រៅឬក៏ក្បែរការដ្ឋានសំណង់នឹងទេបាទចា៎អ្វីដែលជាការលើកឡើងរបស់ឯកឧត្តមអភិបាលរាជធានីភ្នំពេញគឺនៅក្នុងក្របខ័ណ្ឌតែមួយគត់នៅក្នុងការធានាសុវត្ថិភាពសម្រាប់កម្មកកម្មការនីដែលបម្រើការនៅក្នុងការដ្ឋាននីមួយនីមួយនៅក្នុងក្របខ័ណ្ឌរាជធានីភ្នំពេញអ្វីដែលសំខាន់កន្លងមកនេះគឺមានហេតុការណ៍កើតឡើងចា៎តាមរយៈការធ្លាក់ដងស្ទូចប៉ុន្តែកន្លងមកនេះគឺគ្រាន់តែមានការខូចខាតទៅដល់យានយន្តมันបានប៉ះពាល់ទៅដល់អាយុជីវិតមនុស្សនោះទេប៉ុន្តែក៏យើងទាមទារឲ្យមានការប្រុងប្រយ័ត្នបន្ថែមទៀតដែរនៅក្នុងករណីណាមួយដែលបានកើតឡើងជាយថាហេតុនោះ